សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាបានស្គាល់ហើយនៅក្រុមហ៊ុនខ្មែរ Beverages ដែលជាក្រុមហ៊ុនផលិតប្រភេទ drink ដូចជាអាល់កុហុលក៏ដូចជា non alcohol និងភេសជ្ជៈផ្សេងផ្សេងៗដូចជាទឹកសុទ្ធជាដើមប៉ុន្តែថ្ងៃនេះខ្ញុំនឹងនាំពុកម៉ែបងប្អូនទៅដឹងពីក្រុមហ៊ុនខ្មែរ Beverages ដែលធ្វើការដឹកជញ្ជូនផលិតផលក្នុងស្រុកទៅកាន់ក្រៅស្រុកវិញ តើបងប្អូននឹងដែរឬទេផលិតផលនៅក្នុងខ្មែរ Beverages មិនត្រឹមតែផ្គត់ផ្គង់នៅក្នុងទីផ្សារក្នុងស្រុកតែប៉ុណ្ណោះទេប៉ុន្តែយើងបាននាំចេញទៅក្រៅស្រុកទៀតគឺទៅកាន់ប្រទេសចិន Yes អ្នកស្ដាប់អត់ខុសទេគឺទៅកាន់ប្រទេសចិនការដឹកជញ្ជូនផលិតផលទៅក្រៅស្រុកយើងផ្ដោតសំខាន់ទៅលើគុណភាពផលិតផលរបស់យើងរួចយើងត្រូវ check ទៅលើទូកុងតឺន័រឲ្យដឹងថាវាមានការលេចធ្លាយឬក៏ជ្រាបទឹកឬអត់បន្ទាប់មកយើងធ្វើការលើកដាក់ផលិតផលរបស់យើងចូលទៅក្នុងទូបន្ទាប់មកទៀតយើងធ្វើការរៀបចូលទៅក្នុងទូកុងតឺន័រឲ្យហាប់ណែនល្អព្រោះវាងាយស្រួលក្នុងការធ្វើដំណើរច្បាស់លាស់ថាផលិតផលរបស់យើងគឺមិនប៉ះទង្គិចឬក៏បែកបាក់តាមផ្លូវការដឹកជញ្ជូនផលិតផលរបស់ខ្មែរ Beverages ទៅកាន់ប្រទេសចិនត្រូវបានបញ្ចប់សូមអរគុណសូមជម្រាបលា។